លោកបណ្ឌិតកែមលីត្រូវឃាតករបាញ់សម្លាប់នៅក្នុងហាងលក់កាហ្វេក្នុងស្ថានីយ៍ចាក់សាំងមួយនៅកាច់ជ្រុងស្តុបបូកូមិនឆ្ងាយប៉ុន្មានពីស្ថានទូតនៃប្រទេសវៀតណាមកាលពីថ្ងៃអាទិត្យទី10ខែកក្កដាឆ្នាំ2016ឃាតកម្មលើលោកបណ្ឌិតកែមលីបានធ្វើឲ្យរំជើបរំជួលទាំងពលរដ្ឋខ្មែរទាំងជនបរទេសនៅទូទាំងពិភពលោកបើទោះបីជាពួកគាត់ធ្លាប់ឃើញនិងធ្លាប់ឮពីការបាញ់សម្លាប់អ្នករិះគន់រដ្ឋាភិបាលឬអ្នកនយោបាយប្រឆាំងជាច្រើនលើកច្រើនសារទៅហើយក្តីប៉ុន្មានម៉ោងក្រោយការបាញ់សម្លាប់នេះមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងជាសាធារណៈថាការបាញ់សម្លាប់នេះជាអំពើឃោឃៅព្រៃផ្សៃមួយភ្លាមៗនោះលោកក៏អំពាវនាវកុំឲ្យមានការលាបពណ៌ថាករណីនេះជារឿងនយោបាយក៏ប៉ុន្តែទន្ទឹមនឹងលោកហាមគេហាមឯងកុំឲ្យភ្ជាប់ការបាញ់សម្លាប់លោកបណ្ឌិតកែមលីទៅនឹងរឿងនយោបាយលោកនាយករដ្ឋមន្ត្រីខ្លួនឯងបែរជាឆ្លៀតឱកាសបណ្ដោះនៅសំណួរជាគន្លឹះមួយក្នុងចំណោមសាធារណជនឲ្យពិចារណាមើលថាតើអ្នកណាទទួលផលចំណេញនិងផលខាតពីឃាតកម្មនេះសំណួររបស់លោកនាយករដ្ឋមន្ត្រីនេះបានដោះរីកលូតលាស់ភ្លាមក្នុងចំណោមអ្នកហែហមគាំទ្រលោកទាំងមន្ត្រីផ្លូវការធំធំក្នុងរដ្ឋាភិបាលទាំងមន្ត្រីល្អិតល្អោចនៅក្នុង Facebook ដោយមិនចាំបាច់ទុកពេលគិតយូរពួកគាត់នាំគ្នាកូពីសំណួរនោះទៅធ្វើជារបស់ខ្លួនហើយចាប់ផ្ដើមយុទ្ធនាការឃោសនាយ៉ាងសស្រាក់សស្រាំតាមគ្រប់បណ្ដាញផ្សព្វផ្សាយអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺថាពួកគាត់ជាអ្នកសួរផងនិងជាអ្នកឆ្លើយផងចម្លើយដែលពួកគាត់បកស្រាយខ្លួនឯងនោះគឺរដ្ឋាភិបាលជាអ្នកខាតហើយក្រុមអ្នកនយោបាយប្រឆាំងជាអ្នកទទួលផលចំណេញពីការបាញ់សម្លាប់នេះរីឯក្រុមអ្នកនយោបាយប្រឆាំងឯនោះវិញក៏មិនបងអែបងអងយូរដែរមេដឹកនាំគណៈបកនេះចោទដោយត្រង់តែម្ដងថាគឺរដ្ឋអំណាចនេះឯងជាអ្នកនៅពីក្រោយការបាញ់សម្លាប់ការចោទប្រកាន់នេះប្រហែលធ្វើឲ្យប៉ះពាល់អារម្មណ៍លោកនាយករដ្ឋមន្ត្រីរហូតដល់លោកទ្រាំលែងបានហើយសម្រេចចិត្តដាក់ពាក្យប្តឹងមេគណៈបកប្រឆាំងលោកសំរងស៊ីដែលធ្លាប់តែមានឈ្មោះល្បីក្នុងការចោទប្រកាន់ហើយសរសេរលិខិតសុំទោសវិញឥឡូវនេះមិនត្រឹមតែនៅប្រកាន់ជំហរដដែលទេថែមទាំងជំរុញឲ្យលោកនាយករដ្ឋមន្ត្រីប្តឹងបន្ថែមដល់តុលាការបារាំងដែលលោកមានសេចក្តីផងថ្វីត្បិតតែលោកថាលោកមិនមានភ័ស្តុតាងជាក់ស្ដែងណាមួយចំពោះការចោទប្រកាន់ទៅលើរដ្ឋអំណាចក្តីក៏លោកអះអាងថាវាគ្រប់គ្រាន់ណាស់ទៅហើយបើគេគ្រាន់តែពិនិត្យទៅលើករណីបាញ់សម្លាប់អ្នកកសែតអ្នកដឹកនាំសហជីពអ្នកនយោបាយប្រឆាំងនិងអ្នកការពារបរិស្ថានជាដើមនៅកម្ពុជាដើម្បីគម្រាមនិងបំបិទមាត់កន្លងមកនោះវាអាចជារឿងធម្មតាទៅហើយចំពោះរបបផ្ដាច់ការនិយមក្នុងការកម្ចាត់ចោលអ្នកដែលរបបនេះចាត់ទុកថាអាចបង្កគ្រោះថ្នាក់សម្រាប់របបគ្រប់គ្រងរបស់ខ្លួនតាមគ្រប់វិធីរបបកុម្មុយនីសក្រុងព្យុងយ៉ាងកាលពីចុងឆ្នាំ2013ក្រោមការចងអល់បង្ហាញពីអគ្គមគ្គទេសដ៏មហិមារបស់ប្រទេសកូរ៉េខាងជើងគឺលោកគឹមជុងអ៊ុនបានបាញ់សម្លាប់លោកយ៉ាងសុងតិចដែលត្រូវជាពូថ្លៃរបស់ខ្លួនយ៉ាងសុងតិចត្រូវគេដឹងថាជាអ្នកដែលស្រមៃចង់ឲ្យមានការកែទម្រង់នៅកូរ៉េខាងជើងនៅប្រទេសរុស្ស៊ីកាលពីដើមឆ្នាំ2015មេដឹកនាំគណៈបកប្រឆាំងលោក Boris Nemtsov ត្រូវគេបាញ់4គ្រាប់ផ្ទួនគ្នាស្លាប់ភ្លាមមួយរំពេចលោកត្រូវគេបាញ់សម្លាប់តែប៉ុន្មានម៉ោងក្រោយពេលដែលលោកអំពាវនាវជាសាធារណៈឲ្យពលរដ្ឋរួមគ្នាងើបតតាំងជាមួយរដ្ឋាភិបាលរុស្ស៊ីឲ្យបញ្ឈប់សង្គ្រាមនៅអ៊ុយក្រែនលោកប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ថ្កោលទោសការបាញ់សម្លាប់នេះតែអស់រយៈពេលជិត2ឆ្នាំកន្លងផុតទៅហើយគេនៅមិនទាន់រកឃើញអ្នកនៅពីក្រោយការបាញ់សម្លាប់មេបកប្រឆាំងនេះនៅឡើយថ្មីត្បិតតែអាជ្ញាធរចាប់បានជនខ្លះដែលសារភាពថាជាជនដៃដល់ក៏ដោយជនដែលគេសង្ស័យថាពាក់ព័ន្ធនឹងការបាញ់សម្លាប់នេះម្នាក់ទៀត
ត្រូវគេរាយការថាធ្វើឲ្យផ្ទុះគ្រាប់បែកសម្លាប់ខ្លួនឯងចោលខណៈដែលអាជ្ញាធរកំពុងពាត់ចាប់ខ្លួនចំណែកវីដេអូដែលគេយកបានមកពីកាមេរ៉ាសវត្ថិភាពមួយពីទីតាំងនៃការបាញ់សម្លាប់នោះក៏ប្រើការមិនកើតត្បិតក្នុងខណៈដែលព្រឹត្តិការណ៍នោះកំពុងកើតឡើងមានរថយន្តធំមួយបើកកាត់ហើយធ្វើឲ្យបាំងរូបភាពចំពីដែលក្មានកំភ្លើងកំពុងធ្វើសកម្មភាពបាញ់ប្រហារនោះតែម្ដងកាមេរ៉ាសវត្ថិភាពដតីទៀតនៃតំបន់នោះត្រូវបានគេឲ្យដឹងថាបិទចោលទាំងអស់ក្នុងខណៈនោះដែរដើម្បីយកទៅថែទាំនិងជួសជុលរបបផ្ដាច់ការនៅកម្ពុជាអនុវត្តការកាប់សម្លាប់មនុស្សដែលគេសង្ស័យថាមិនស្មោះនឹងបកស្ទើរលើហួសពីរបបផ្ដាច់ការនានាលើពិភពលោករបបខ្មែរក្រហមជាឧទាហរណ៍មិនត្រឹមតែសម្លាប់អ្នកហ៊ានងើបប្រឆាំងចោលទេពួកគេសម្លាប់ទាំងអ្នកដែលពួកគេគិតថាមានចំណេះវិជ្ជាចេះអានចេះសរសេរមានមូលដ្ឋានក្នុងការត្រិះរិះពិចារណាដែលពួកគេចាត់ទុកថាមិនអាចលៀងខួរក្បាលឲ្យដើរតាមការដឹកនាំដ៏ភ្លឺស្វាងរបស់ពួកគេបានមិនចាំបាច់ទៅរោគភ័ស្តុតាងបញ្ជាក់ពីការចេះដឹងពិតប្រាកដទេគ្រាន់តែអ្នកពាក់វ៉ែនតាមញូបក៏ពួកគេយកទៅសម្លាប់ចោលដែរត្បិតគេជឿថាអ្នកពាក់វ៉ែនតាភាកច្រើនសុទ្ធតែជាអ្នកចេះដឹងទ្រឹស្ដីរបស់ពួកគេគឺស៊ូចាប់ច្រឡំកុំឲ្យតែលែងច្រឡំលោកបណ្ឌិតកែមលីនៃកម្ពុជាបច្ចុប្បន្ននេះវិញត្រូវបានគេទទួលស្គាល់ថាជាអ្នកចេះដឹងចេះសិក្សាស្រាវជ្រាវពីបញ្ហានានានៅក្នុងសង្គមលោកមិនមែនជាអ្នកនយោបាយប្រឆាំងឬក៏នៅក្នុងបកនយោបាយណាមួយឡើយក្នុងបេសកកម្មសិក្សាស្រាវជ្រាវរបស់លោកលោកមិនត្រឹមតែយោងលើឯកសារដែលមានស្រាប់ទេលោកតែងចុះទៅដល់ភូមិឋានអ្នកស្រុកដល់តំបន់ព្រំដែនតំបន់ព្រៃភ្នំដាច់ស្រយាលលោកចុះសាកសួរប្រជាពលរដ្ឋនៅតាមមូលដ្ឋានផ្ទាល់ដើម្បីបានយល់ដឹងពីស្ថានភាពពិតរបស់អ្នកស្រុកគឺការសិក្សាយល់ដឹងពីស្ថានភាពពិតបែបនេះហើយដែលបានផ្ដល់មូលដ្ឋានរឹងមាំដល់លោកបណ្ឌិតកែមលីក្នុងការចែកចាយចំណេះដឹងរបស់លោកដល់ប្រជាពលរដ្ឋខ្មែរជាពិសេសតាមរយៈការវិភាគរបស់លោកនៅតាមស្ថាប័នព័ត៌មានមួយចំនួនលោករិះគន់នឹងជួយផ្ដល់មតិកែលម្អដល់អ្នកនយោបាយដោយមិនប្រកាន់គណបកលោករិះគន់រដ្ឋាភិបាលនិងគណបកកាន់អំណាចដែលមិនសំចៃមាត់តាំងពីបញ្ហាដីសម្បទានបញ្ហាព្រៃឈើរ៉ែធម្មជាតិការរៀបចំព្រំដែននិងអន្តោប្រវេសន៍ជាដើមជាឧទាហរណ៍ចំពោះអ្វីដែលហៅថាការកែទម្រង់ស៊ីជម្រៅរបស់រដ្ឋាភិបាលក្នុងអាណត្តិទី5នេះលោកបណ្ឌិតរិះគន់ថាវាគ្រាន់តែជាការកែទម្រង់ពីស៊ីរាក់លើដីទៅជាការកែទម្រង់ស៊ីជ្រៅដល់ក្រោមដីតែប៉ុណ្ណោះដោយលោកមានការសិក្សាស្រាវជ្រាវជាក់លាក់ការវិភាគនិងវាយតម្លៃរបស់លោកភាកច្រើនតែងមានទិន្នន័យជាសំអាងផងរឿងដែលលោកយកចិត្តទុកដាក់ខ្លាំងណាស់ដែរគឺបញ្ហាព្រំដែននិងអន្តោប្រវេសន៍លោកបារម្ភណាស់ចំពោះបូរណភាពទឹកដីខ្មែរឃាតករបានឆក់យកជីវិតលោកនៅពេលដែលលោកកំពុងសិក្សាស្រាវជ្រាវរៀបចំឯកសារកោះខ្មែរជិត70ដែលលោកយល់ថាកំពុងប្រឈមមុខនឹងការលាបត្របាក់ពីសំណាក់បរទេសលោកតែងដាក់ស្នើជូននៅយុទ្ធសាស្ត្រនានាទៅរដ្ឋាភិបាលនិងគណៈបកប្រឆាំងដើម្បីជួយគិតគូរកែលម្អស្ថានភាពទាំងនោះប្រការទាំងអស់នេះបានធ្វើឲ្យលោកបណ្ឌិតកែមលីទទួលបាននូវការគោរពស្រឡាញ់ពីប្រជាពលរដ្ឋខ្មែរភាគច្រើនក៏ប៉ុន្តែលោកក៏ដឹងខ្លួនឯងថាលោកក៏ប្រឈមមុខនឹងគ្រោះថ្នាក់ដល់ជីវិតចំពោះការវិភាគរបស់លោកពេលដែលខ្ញុំវិភាគម្ដងម្ដងខ្ញុំមិនដែលគិតថាខ្លួនខ្ញុំនឹងមានជីវិតទេវីរភាពរបស់លោកបណ្ឌិតកែមលីដែលធ្វើឲ្យមនុស្សម្នាជាពិសេសយុវជននៅចងចាំមិនភ្លេចនោះគឺទោះជាលោកដឹងថាគេអាចនឹងសម្លាប់លោកក៏ដោយក៏លោកមិនចុះញោមឡើយលោកចង់បន្សល់ទុកនូវភាពអង់អាចក្លាហានដល់កូនខ្មែរស្រកក្រោយប៉ុន្តែបើសិនជាយើងនាំគ្នាខ្លាចយើងនាំគ្នាខ
្វាយទាំងអស់គ្នាយើងអត់អាចមានលទ្ធភាពបដល់គំរូដល់យុវជនយើងអត់មានលទ្ធភាពកែប្រែប្រទេសយើងទេអញ្ចឹងហើយបានជាខ្ញុំហ៊ាននិយាយបែបនេះតាមពិតលោកបណ្ឌិតកែមលីមិនត្រឹមតែផ្ដល់គំរូទេនៅពេលដែលលោកជួបជាមួយពលរដ្ឋនៅតាមមូលដ្ឋានលោកតែងដាស់តឿនអ្នកស្រុកឲ្យចេះងើបតតាំងឬបំរាស់ខ្លួនពីការគៀបសង្កត់របស់អ្នកមានអំណាចដោយនេះទីនៅរឿងប្រៀបធៀបងាយងាយពន្យល់អ្នកស្រុកនៅក្នុងការជួបជុំមួយនៅស្រុកពីរៀងខេត្តព្រៃវែងកាលពីថ្ងៃទី18ខែមិថុនាជាឧទាហរណ៍លោកបណ្ឌិតកែមលីបានណែនាំអ្នកស្រុកឲ្យពិនិត្យមើលការរើបំរាស់ខ្លួនរបស់សត្វកង្កែបដែលត្រូវសត្វពស់ត្របាក់លេបានក្បាលហើយតែចេះតស៊ូច្រែងដៃច្រែងជើងប្រវេប្រវាប្រទាញសត្វពស់ឲ្យចូលទឹកដើម្បីរំដោះខ្លួនជាដើមការនិយាយពិតមិននិយាយការពៀនឹងការដឹកនាំអ្នកស្រុកឲ្យចេះរើខ្លួននេះហើយអាចជាមូលហេតុដែលធ្វើឲ្យគេប៉ុនប៉ងយកជីវិតលោកមកទល់នឹងពេលនេះជនសង្ស័យម្នាក់ត្រូវសមត្ថកិច្ចចាប់ខ្លួនបានរូបភាពវីដេអូដែលថតសកម្មភាពជនដៃដល់ក៏ឋិតក្នុងដៃសមត្ថកិច្ចដែរក្នុងដំណាក់កាលរងចាំការបកស្រាយរបស់សមត្ថកិច្ចតាក់ទងទៅនឹងជនដៃដល់នេះចំពោះអ្នកគោរពស្រឡាញ់លោកបណ្ឌិតកែមលីអ្វីដែលគេចង់ដឹងបំផុតនោះគឺតើអ្នកណាបញ្ជាឬនៅពីក្រោយការបាញ់សម្លាប់លោកតាមពិតចម្លើយទៅនឹងសំណួរនេះដូចជាមិនពិបាកនឹងទៅពិចារណារកឲ្យឃើញថាតើអ្នកណាទទួលផលចំណេញឬអ្នកណាខាតពីការសម្លាប់លោកបណ្ឌិតនោះទេលោកបណ្ឌិតកែមលីខ្លួនឯងបានដឹងពីអ្នកដែលប៉ុនប៉ងសម្លាប់លោកតាំងពីលោកនៅមានជីវិតម្ល៉េះលោកក៏មិនចោទទៅបរទេសដោយការឲ្យតម្រុយពីជនមួយចំនួននោះដែរលោកបញ្ជាក់ច្បាស់ថាគឺសត្វសាហាវនៅក្នុងប្រទេសតែម្ដងជាអ្នកដែលគ្រងខំត្របាក់យកជីវិតលោកពេលដែលខ្ញុំវិភាគម្ដងខ្ញុំមិនដែលគិតថាខ្លួនខ្ញុំនឹងមានជីវិតទេពីព្រោះថានៅក្នុងគេចង់និយាយថានៅក្នុងប្រទេសមួយដែលមានខ្លាច្រើនដែលមានពូវែច្រើនដែលមានឆ្លាមច្រើនពេលដែលយើងវិភាគម្ដងយើងមិនដែលគិតថាជឿនឹងមានជីវិតទេប្រសិនបើការវិភាគនឹងសន្និដ្ឋានរបស់លោកបណ្ឌិតកែមលីមានមូលដ្ឋានត្រឹមត្រូវដោយការវិភាគដែលលោកបានធ្វើកន្លងទៅគេមិនចាំបាច់ខំចំណាយពេលទៅស្វែងរកអ្នកដែលអាចនៅពីក្រោយការសម្លាប់ឯណានាំតែខាតពេលនោះទេគឺអ្នកដែលចិញ្ចឹមសត្វសាហាវឬភាសាសាមញ្ញហៅថាសត្វដេរិឆានឬអ្នកដែលបង្កឲ្យសត្វដេរិឆានទាំងនេះដើរប្រព្រឹត្តអំពើខុសខើព្រៃផ្សៃបានដោយគ្មានទោសទណ្ឌនៅក្នុងប្រទេសនេះតែម្ដងជាអ្នកនៅពីក្រោយឬជាអ្នកទទួលខុសត្រូវចំពោះការបាញ់សម្លាប់ជីវិតលោកបណ្ឌិតកែមលីនោះខ្ញុំជុនច័ន្ទបុត្រអាស៊ីសេរីវ៉ាស៊ីនតោនអាស៊ីសេរីវ៉ាស៊ីនតោន